សង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅពេលនេះវាចោលដល់485ថ្ងៃហើយទីបំផុតមកអំណាចមួយដែលលើកទ័ពឈ្លានពានប្រទេសជិតខាងមួយនេះឈានទៅដល់ការបញ្ជូនទ័ពសត្វត្រីដូហ្វីនទៅកាន់អព្ភទ្វីបក្រីមៀដែលមើលទៅដូចជាការបញ្ជូនពួកគេទៅរាយក្របមីននៅសមុទ្រខ្មៅដូច្នេះដែរ ឆ្នាំសម្រាប់ពិភពលោកកានស្បឺករៀលជឺមិនព្រីមៀមបៀររីរាយការណ៍របស់សារព័ត៌មានស៊ីអិនអិនបណ្ដាញសារព័ត៌មានជាច្រើនទៀតបានចុះផ្សាយថាត្រីដូហ្វីនដែលទ័ពរបស់រុស្ស៊ីប្រើប្រាស់នៅក្នុងដៃនោះវាអាចពាំក្បាលក្របឬក្របបែកវាអាចជួយការពារដែនសមុទ្រនីវីរបស់រុស្ស៊ីនៅលើផ្ទៃសមុទ្រខ្មៅបានទៀតផងប៉ុន្តែអ្វីជារឿងចម្លែកនោះអព្ភទ្វីបក្រីមៀ មិនទាន់ធ្លាក់ចូលក្នុងសង្គ្រាមវាបករបស់កងទ័ពអ៊ុយក្រែននោះរុស្ស៊ីបានបញ្ជូនទ័ពប្រមាណជា10ម៉ឺននាក់ចូលទៅអព្ភទ្វីបក្រីមៀជាមួយនឹងរថក្រោះរថយន្តដែកប្រព័ន្ធកម្រើកធំប្រព័ន្ធវិស៊ីលទៀតផងប៉ុន្តែយ៉ាងហោចណាស់អព្ភទ្វីបក្រីមៀនៅពេលនេះកំពុងតែរងការវាយប្រហារដោយដ្រូនដោយមីស៊ីលពីសំណាក់កងទ័ព អ៊ុយក្រែនសេចក្តីរាយការណ៍ចុងក្រោយបានដឹងថាអព្ភទ្វីបក្រីមៀកាលពីថ្ងៃទី22មិថុនាស្ពានមួយដែលឆ្លងកាត់តំបន់ខឺសិនភាគខាងត្បូងប្រទេសទៅអព្ភទ្វីបក្រីមៀរងការវាយប្រហារដោយក្រុមមីស៊ីលស្ទូមសេដូរបស់ចក្រភពអង់គ្លេសរុស្ស៊ីប្រតិកម្មជាខ្លាំងដោយចាត់ទុកថាអ៊ុយក្រែនកំពុងតែសាកល្បងសង្គ្រាមផ្ដាច់ព្រាត់ជាមួយរុស្ស៊ី ហើយរុស្ស៊ីព្រមមានថានឹងវាយបកករណីណាដែលអ៊ុយក្រែនហ៊ានទៅវាយចូលអព្ភទ្វីបមួយនេះសូមជម្រាបថាគ្រីមៀធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីនៅឆ្នាំ2014តាមរយៈមេរិកនំរបស់អ៊ុយក្រែនម្នាក់គឺលោកប្រធានាធិបតីវីកទ័រយ៉ាណាកូវិចដែលចោទរលេខាចែកទឹកដីទៅឲ្យរុស្ស៊ីក្នុងពេលដែលបរិសុទ្ធនេះចង់បានសន្តិភាពជាមួយនឹងការឈ្លានពានពីសំណាក់រុស្ស៊ី រុស្ស៊ីបង្កើនទាហានដូហ្វីនចំនួន 2 ដងដើម្បីការពារគ្រីមៀរុស្ស៊ីបានដំឡើងចំនួននៃដូហ្វីនដែលទទួលបានការហ្វឹកហាត់ជាពិសេសហើយយកទៅដាក់ពង្រាយការពារសមុទ្រខ្មៅក៏ដូចជាឧបទ្វីបគ្រីមៀពីការវាយប្រហារពីសំណាក់អ៊ុយក្រែននោះគឺជាការបោះពុម្ពរូបភាពដែលផ្សព្វផ្សាយដោយក្រសួងការពារជាតិរបស់ចក្រភពអង់គ្លេស ទាហាន Dolphin ដែលត្រូវបានប្រើប្រាស់សម្រាប់នាវាជើងទឹករបស់រុស្ស៊ីនៅក្នុងការការពារពីការវាយប្រហារដោយក្រុមពិសេសរបស់អ៊ុយក្រែនបន្ទាប់ពីមានការដែលក្រុមរុស្ស៊ីលុកលុយអ៊ុយក្រែនមកគឺឃើញថាចំនួននៃថនិកសត្វម៉ារីនរបស់រុស្ស៊ីនៅ Sevastopol មានការដំឡើងដែលនេះគឺជាការបញ្ជាក់របស់ក្រសួងការពារជាតិនៃចក្រភពអង់គ្លេសនៅលើសេចក្តីរាយការណ៍ចុងក្រោយនៅថ្ងៃសុក្រទី 23 មិថុនា ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរសេឡែនស្គីសច្ចានៅរដូវក្តៅនៅក្នុងការយកនៅឧបទ្វីបគ្រីមៀនៅឆ្នាំ2014នោះមកវិញដោយវិធីនៃការវាយប្រហារយកមកវិញនោះតែម្ដងហើយក្រុមមន្ត្រីរបស់លោកក៏ណែនាំឲ្យប្រជាជនងើបបះបោបណ្ដេញទាហានរុស្ស៊ីចេញពីទឹកដីគ្រីមៀនិងត្រឡប់មករួបរួមជាមួយនឹងអ៊ុយក្រែនវិញ មានការគូសបញ្ជាក់យ៉ាងខ្លាំងនៅឯតំបន់ឆ្នេរសមុទ្រគ្រីមៀថាមានការយាមល្បាតយ៉ាងតឹងរ៉ឹងក៏ដូចជាការការពារខ្ពស់ណាស់ពីសំណាក់កងទ័ពរុស្ស៊ីដោយនៅក្នុងពេលនេះក៏មានសេចក្តីរាយការណ៍ថាលោកវ្លាឌីមៀរពូទីនមានការភ័យព្រួយហើយអំពីការដែលគ្រីមៀអាចត្រូវបានចាប់យកវិញដោយអ៊ុយក្រែនបន្ទាប់ពីធ្លាក់មកកាន់ដៃរុស្ស៊ីនៅក្នុងឆ្នាំ2014ដោយការកាត់យកជាបកសម្ព័ន្ធ ក្រសួងការពារជាតិរបស់ចក្រភពអង់គ្លេសបានលើកឡើងថានៅរដូវក្តៅឆ្នាំ2022គឺកងនាវារបស់រុស្ស៊ីមានចំណាប់អារម្មណ៍នៅក្នុងការពង្រីកសន្តិសុខសមុទ្រខ្មៅហើយជាពិសេសគឺមូលដ្ឋានទ័ពនៅសេវាស្តូពលហើយក្រសួងក៏បានបញ្ជាក់អំពីសំណាញ់ចំនួន4ដែលនៅមាត់ មុខនៃកំពង់ផែសេវាស្តូពលផងដែរក្រសួងការពារជាតិរបស់ចក្រភពអង់គ្លេសថារយៈពេលប៉ុន្មានសប្តាហ៍នេះវិស័យការពារជាតិត្រូវបានគេមើលឃើញថាមានចំនួនកើនឡើងនៃការបណ្ដុះបណ្ដាលម៉ារីនហើយរូបភាពក៏បានមើលឃើញអំពីការដែលចំនួនម៉ារីនកាន់តែច្រើនឡើងប្រមាណជាទ្វេដងនៅឯមាត់កំពង់ផែ គេបានមើលឃើញឧបករណ៍ផងដែរនៅការចិញ្ចឹមដូហ្វីននោះរូបភាពដែលចេញនោះគឺជារូបភាពដែលខាងក្រសួងការពារជាតិចក្រភពអង់គ្លេសតាមដានពីរវាងថ្ងៃទី10មេសារហូតដល់ថ្ងៃទី8មិថុនាគឺនៅក្នុងឆ្នាំ2023ដែលបង្ហាញថាចំនួនរបស់ថនិកសត្វ
York Tier Marine, Robot Rossini, Kumin Kakan Lang. I know the mod attic, Kuke Ban Mokern, Krom Nevi, Ban Pra Pra, Trade Balan, Bell Luga, Kodo Chia, Sesamotit Pong. Crosswalk Ban, I dung Pong, Diet Hang, Rossi Bamba Dobana, Tanaka Sacharana, Nakonon Pesaka Gam Coco Knee. Cup and Thai, Tanaka Sat, the Milum Nur, no Sevastopol, Kumpung Pai, Trade Banky Mokern Tan, and by Tup Told you Munang Satra Ukraine. Novel News, Rika, Netnighty, the Bone Meat Tonight, Dung Tan, Dolphin, Kitchip Night, Moin, the Kaka, Peter and Joan, Doy Rumin, Tang, Capra, Pra, Dolphin, Virgia, Robang, Bondi, Prochang, Nung, Nivia, Hai, Kuji, some nine, but time below, S. Byroy, and S. Bundroy. Beluga, Kuchich, Mu, Kai Cry, Nay, Tribal Line, the Turban Kid, Dung Tan, Rosie, Pra, Bondo, Bondi, Chirana, and the Knunchina, Pipon, Dopram Boon, have you mind when Chengruk Ring Lang, the Lur, Tuck Day, Nay, Protesui, I did Pong. Luigi is a great car, Robosa, Permin Barang, ASP. The landscape car became Mesa, but Dung Tan, Kavi, Bot, Bokuke, Kujio, Kavi, Bot, the Mir Pine Car, Rumda, Yok, Crimea, did Pong. I tap Protect about Look, Punk, Pike, no, I would Robocrum look hung like. Alexei Aresto, the Ginetti Proxa, Robot Luke Zelensky, Bambi Pasan, the Kronkai Macra, Duntan, the Kronkai Mundi, Kavi bought a bock cronky, good that cold dive. The doll spin coach that she spin your son remains at some can pong dive, job Crimea, Jimmy and Rossi. I spin money, throw one bomb flying, capi kaito land, the Luputin, Banta Brakanta, Chrome Zavakam, some yat about Ukraine, Kujinet Fu. The great cam within the tiny team of pipe, the Labarin two pong dive could have spin with young teeth, that she the mob job chichran. Ukraine មកកាន់ Crimea នោះគឺរងនៃការវាយប្រហារផងដែរប្រធានសភាគ្រីមៀបានលើកឡើងថាបច្ចុប្បន្នការវាយប្រហារមិនក៏ប៉ុន្តែការវាយប្រហារលើស្ពាននោះມັນជាធ្ងន់ធ្ងរប៉ុន្មានទេដែលអាចធ្វើឲ្យស្ពាននោះក្នុងរយៈពេល 2 ទៅ 3 ថ្ងៃអាចជួសជុលប្រើប្រាស់បានហើយនោះគឺលោក រួមរបស់បារាំងនិងរបស់ចក្រភពអង់គ្លេសជូនទៅកាន់អ៊ុយក្រែនលោកតំណងសម្ដៅណាទៅកាន់មីស៊ីលស្តមឆាដូដែលអ៊ុយក្រែនទទួលបានពីចក្រភពអង់គ្លេសហើយទទួលបានពីបារាំងទៀតផងនោះតែយ៉ាងណាអាញាធរអ៊ុយក្រែនមិនប្រោសប្រតិកម្មនឹងការចេញមតិអ្វីឡើយតកតងជាមួយនឹងខុសខាតស្ពាននោះมันមិនជាអំពីការវាប្រហាររបស់ខ្លួននោះទេយ៉ាងណាមិញអ្នកវិភាគយោធាជាច្រើនបានឲ្យដឹងថាសកម្មភាពរបស់អ៊ុយក្រែននៅតំបន់ភាគខាងត្បូងនិងភាគខា
ដែលពួកគេរំពឹងទុកយូរណាស់ទៅហើយនៅក្នុងការធ្វើការវិបត្តិនេះសារព័ត៌មានរដ្ឋរបស់រុស្ស៊ីរាយាណូវូស្ទីបានបញ្ជាក់ទៅកាន់អ្នកតំណាងគណៈកម្មការស៊ើបអង្កេតរបស់សហរដ្ឋអាមេរិកឲ្យដឹងអំពីសកម្មភាពបឋមនៃការគូបញ្ជាក់អំពីមីស៊ីចំនួន4ត្រូវបានបាញ់ហើយមួយនៅក្នុងចំណោមនោះគឺជាមីស៊ីលរបស់ប្រទេសបារាំងសេគេសគូរដ្ឋមន្ត្រីក្រសួងការពារជាតិនៅក្នុងសប្តាហ៍នេះបានឲ្យដឹងថាអ៊ុយក្រែនមានផែនការនៅក្នុងការប្រើប្រាស់ Storm Shadow របស់ចក្រភពអង់គ្លេសហើយប្រើប្រាស់ HIMARS របស់សហរដ្ឋអាមេរិកវាប្រហារទឹកដីរួមទាំង Crimea ទៀតផងលោកធ្វើការព្រមានថាការប្រើប្រាស់នូវមីស៊ីលទាំងអស់នោះប្រឆាំងលើអំពីតំបន់នៃការធ្វើសង្គ្រាមគឺនឹងអាចនឹងធ្វើឲ្យមានសេចក្តីសម្រេចចិត្តចេញពីផ្នែកកណ្ដាលហើយធ្វើការវាយប្រហារភ្លាមៗតែម្ដងទៅកាន់ទឹកដីរបស់អ៊ុយក្រែនតែយ៉ាងណាមិញលោកថាចំនួននៃអាវុធដែលបញ្ជូននៅក្នុងឆ្នាំ2023មកកាន់អ៊ុយក្រែនគឺវាមិនចេះឥទ្ធិពលអ្វីមកដល់សង្គ្រាមរបស់រុស្ស៊ីនោះទេអ្នកជំនាញយោធារបស់ចក្រភពអង់គ្លេសបានថ្លែងនៅក្នុងសន្និសីទរំដោះអ៊ុយក្រែនមកវិញប្រាប់ BBC ផងដែរឲ្យដឹងថាការវិបករបស់អ៊ុយក្រែនគឺជាការវិបកដែលត្រូវចំណាយពេលវាមិនមែនជារឿងដែលងាយស្រួលនោះទេតែយ៉ាងណាក្នុងរយៈពេល2សប្តាហ៍ការរំដោះបាន113គីឡូម៉ែត្រការ៉េឬ44ម៉ាលការ៉េនៃទឹកដីអ៊ុយក្រែនវាគឺជារឿងដែលគួរឲ្យកត់សរសើរមួយកងទ័ពអ៊ុយក្រែនកំពុងត្រូវបានគេរាយការណ៍ថាបង្អាក់ដំណើររបស់រុស្ស៊ីឈ្មោះមកកាន់ទីក្រុងលីម៉ានក៏ដោយគូព្យានបានហើយដែលស្ថិតនៅភាគខាងកើតនៃប្រទេសហើយពួកគេកំពុងបាល់ចលនារំដោះយកតំបន់ភាគខាងត្បូងទៀតផងរុស្ស៊ីគឺកំពុងតែមានការកាន់យ៉ាងលំបាកនៅតំបន់ផ្នែកខាងកើតនិងផ្នែកខាងត្បូងនៃទឹកដីអ៊ុយក្រែនដែលពួកគេបានវាយប្រហារយកដំបងនៃការបើកឈុតឆាកសង្គ្រាមនោះLet me tell you the story. Gamper, a real German premium beer. Pizza, no, you got to do a cocktail.